ថារំលោភបំពានពីបុរសមកលើស្ត្រីហើយនឹងកុមារងាយរងគ្រោះចាដូច្នេះនាងខ្ញុំក៏ចូលចូលក្នុងវិស័យនយោបាយដើម្បីឲ្យនាងខ្ញុំមានតួនាទីដើម្បីដោះស្រាយនៅបញ្ហាស្ត្រីនិងកុមារជាបងក្នុងសហគមន៍របស់នាងខ្ញុំចាហើយជាក់ស្ដែងមកទៀតនាងខ្ញុំអត់មានការភ័យខ្លាចទេរហូតដល់នាងខ្ញុំជាបុគ្គលិកអង្គការមួយដល់ពេលនាងខ្ញុំដាក់ពាក្យចូលធ្វើការបានប្រហែលជា3ខែអញ្ចឹងនាងខ្ញុំចូលក្នុងវិស័យនយោបាយគេបញ្ឈប់ការងារនាងខ្ញុំអញ្ចឹងនាងខ្ញុំសុខចិត្តដែរចេញដើម្បីចូលក្នុងវិស័យនយោបាយហើយមានគ្រួសារខ្ញុំគាត់អត់គ្រប់គ្រងទេអត់គ្រប់គ្រងឲ្យនាងខ្ញុំចូលក្នុងវិស័យនយោបាយដោយសារគាត់ខ្លាចថាយើងជាស្រីចូលនយោបាយធ្វើអីហើយខ្លាចណាមួយខ្លាចគ្រោះថ្នាក់ណាមួយថាកុំឈានជើងចូលនយោបាយអីដោយសារអ្នកក្នុងសហគមន៍នៅក្នុងភូមិនឹងមានការរើសអើងសុំកាត់ដាលីនមួយគ្រួសារដាលីននឹងជាឪពុកម្ដាយឬក៏ជាស្វាមីអូចាជាស្វាមីរហូតដល់នាងខ្ញុំនឹងបានបញ្ចូលណែនាំគាត់ពីរឿងចូលនយោបាយគឺយើងចូលនយោបាយមិនមែនចូលទៅតែវាជាប្រមាថលៀបពលណាទេគឺយើងធ្វើនយោបាយដើម្បីសង្គមជាតិហើយដើម្បីសហគមន៍របស់ខ្ញុំស្រឡាញ់ស្ត្រីខ្ញុំស្រឡាញ់កុមារក្នុងសហគមន៍របស់ខ្ញុំអញ្ចឹងបានខ្ញុំចូលក្នុងសាយនយោបាយអញ្ចឹងបងត្រូវតគាំទ្រខ្ញុំព្រោះអីខ្ញុំចូលនយោបាយអត់មានខុសហើយក៏ខ្ញុំអត់មានដើមផ្លូវខុសក្នុងណាដែរគឺខ្ញុំចូលនយោបាយដើម្បីសហគមន៍ដើម្បីស្ត្រីនិងកុមារនេះខ្ញុំរងថ្ងៃនេះខ្ញុំឃើញបញ្ហាស្ត្រីនិងកុមារនៅមានច្រើននៅក្នុងសហគមន៍មានក្នុងបានពីចូលណែនាំគាត់ទៅរហូតដល់គាត់គ្រប់គ្រងនេះខ្ញុំរយៈពេលមួយខែដែលឃោសនាអញ្ចឹងបើអត់មានអ្នកណាឃោសនាគ្រូសានេះខ្ញុំទាំងកូនទាំងប្តីគឺបើកអតុកតុកមួយដាក់ឃោសនាដៃចៃអូមែនទេចា៎ប្រតែយើងថ្ងៃនេះយើងទទួលបានបទពិសោធន៍ល្អច្រើនមែនទែនបើយើងមិនជួបគ្នាយើងប្រកបជាអត់ដឹងថាតើស្ត្រីនៅក្នុងនយោបាយវាមានផលលំបាកប៉ុណ្ណាហើយវា challenge ជាមួយ